ចាជាបន្តឈានចូលដល់គួយទី2លើប្រធានបទអ្នកធ្វើការគ្មានប្រសិទ្ធភាពគឺគ្មានអនាគតតើអ្នកធ្វើការគ្មានប្រសិទ្ធភាពគឺពិតជាគ្មានអនាគតមែនដែរឬទេតើគណៈអធិបតីនិងអង្គទីទាំងមូលជឿដែរឬទេដើម្បីឆ្លើយនឹងសំណួរនេះសូមគ្រប់អញ្ជើញបេក្ខជនគួយទី2លោកអេងសេរីជាបេក្ខជនគាំទ្រនិងលោកបណ្ឌិតឆាសុឆេតជាបេក្ខជនបដិសេធឡើងមកធ្វើការបកស្រាយចាសូមបេក្ខជនទាំងពីរនិងគណៈកម្មការវិទ្យាល័យទាំងអស់ត្រៀមឈានចូលដល់វគ្គទី1គឺជាវគ្គបញ្ជូនសារគ្រប់គ្រងឬបដិសេធម្នាក់មានរយៈពេល3នាទីពេលឮសំឡេងជួងមានន័យថាអស់ម៉ោងហើយដូច្នេះសូមបេក្ខជនស្របឡើងធ្វើការបញ្ជូនសារគ្រប់គ្រងមុនរយៈពេល3នាទីសូមអញ្ជើញបាទអរគុណកញ្ញាសម្របសម្រួលហើយជាបឋមសូមជម្រាបសួរគណៈកម្មការនិងបងប្អូនទាំងអស់ដែលមានវត្តមាននៅទីនេះម្ដងទៀតនៅថ្ងៃនេះប្រធានបទទី2អ្នកធ្វើការគ្មានប្រសិទ្ធភាពគឺគ្មានអនាគតសម្រាប់ប្រធានបទមួយនេះខ្ញុំពិតជាមានការពេញចិត្តខ្លាំងមែនទែនពីព្រោះយើងមើលទៅលើទស្សនវិជ្ជាជាក់ស្ដែងនៅក្នុងសង្គមមួយយើងគិតថាអត់មានបុគ្គលដែលមានអនាគតមួយណាដែលធ្វើការអត់មានប្រសិទ្ធភាពទេតួយ៉ាងដូចជាលោកគ្រូមីងនៅខាងវេស្លាយលោកនិយាយថាគ្រាន់តែរឿងដែលគាត់ជជែកប្រាប់ហ្នឹងណាគាត់ថាតើទៅមើលឆ្កែហ្នឹងគឺ5ដងបាត់ទៅហើយអញ្ចឹងមានន័យថាយើងធ្វើការហ្នឹងអត់មានប្រសិទ្ធភាពបាត់ទៅហើយអញ្ចឹងសួរថាអញ្ចឹង5ដងហ្នឹងអ្នកដតីគេរត់ផុតយើង5គីឡូម៉ែត្របាត់ទៅហើយដូច្នេះយើងទាំងអស់គ្នាកាលណាដែលធ្វើការគ្មានប្រសិទ្ធភាពមានន័យថាអនាគតរបស់យើងគឺបានកំណត់រួចទៅហើយទៅលើប្រសិទ្ធភាពការងាររបស់យើងខ្ញុំនៅលើកឧទាហរណ៍មួយទៀតថាយើងមើលទៅលើឋានៈដឹកនាំជាច្រើនខ្ញុំនៅចាំខ្វូតរបស់ប្រធានាធិបតីអាមេរិកទី3លោក Thomas Jefferson លោកនិយាយថាបើខ្ញុំយល់ថាបើសិនជាខ្ញុំបង្កើនប្រសិទ្ធភាពការងារឲ្យកាន់តែខ្លាំងខ្ញុំប្រហែលជាបង្កើតសំណាងឲ្យខ្ញុំកាន់តែច្រើនអញ្ចឹងសម្ដីមួយនេះគឺគាត់ចង់ឲ្យតម្លៃទៅលើប្រសិទ្ធភាពនៃការងារហើយយើងមើលឋានៈដឹកនាំទាំងអស់ទៅលើពិភពលោកតើឋានៈដឹកនាំទាំងអស់នឹងគាត់មានប្រសិទ្ធភាពការងារទេគាត់ប្រកបជាមានប្រសិទ្ធភាពការងារបើគាត់មានប្រសិទ្ធភាពការងារហើយទៅជាកត្តាធ្វើឲ្យគាត់មានអនាគតក្នុងការដឹកនាំប្រទេសជាតិរបស់ពួកគាត់អញ្ចឹងអត់មានរឿងទាំងឡាយណាដែលកើតចេញពីទង្វើដែលអសមត្ថភាពនៅក្នុងប្រសិទ្ធភាពការងារទេអញ្ចឹងគ្រប់រឿងទាំងអស់គឺបង្ហាញពីប្រសិទ្ធភាពការងារទៅមនុស្សអាចទទួលជោគជ័យអញ្ចឹងវាដូចជាមួយនឹងប្រធានបទមួយនេះនិយាយថាអ្នកដែលគ្មានប្រសិទ្ធភាពការងារគឺប្រកាសជាគ្មានអនាគតទេអញ្ចឹងយើងមើលឧទាហរណ៍ជាក់ស្ដែងសម្រាប់បុគ្គលិកយើងនៅក្នុងស្ថាប័នដតូចមួយចំណុចឧទាហរណ៍មានបុគ្គលិកខ្លះធ្វើការ10ឆ្នាំហើយមិនទាន់អាចឡើងជា GM នៃក្រុមហ៊ុនមួយហ្នឹងឯងអ្នកគ្រប់គ្រងក្រុមហ៊ុនហ្នឹងហេតុអីពីព្រោះគាត់ធ្វើការលេងលេងដោយលោកគ្រូថាចង់ធ្វើការលេងលេងមិនអាចបានលទ្ធផលមែនទេណាអញ្ចឹងប៉ុន្តែសម្រាប់មនុស្សដែលមានប្រសិទ្ធភាពការងារដោយខ្ញុំប្រើពេល5ឆ្នាំដើម្បីខ្ញុំខ្លាចជា GM ក្រុមហ៊ុន IT មួយបីសារតែខ្ញុំអាចនឹងឲ្យប្រសិទ្ធភាពការងារពីព្រោះខ្ញុំថាមានតែប្រសិទ្ធភាពទេដែលធ្វើឲ្យមនុស្សយើងមានអនាគតអញ្ចឹងប្រធានបទមួយនេះខ្ញុំយល់ថាគឺជារឿងត្រឹមត្រូវនៅត្រង់ថាអ្នកគ្មានប្រសិទ្ធភាពការងារគឺជាកត្តាគឺជាឫសគល់ដែលធ្វើឲ្យមនុស្សនឹងគ្មានអនាគតបាទអរគុណច្រើនចាសូមអរគុណសូមបេក្ខជនបដិសេធឡើងបញ្ជូនសារបដិសេធប្រធានបទអ្នកធ្វើការគ្មានប្រសិទ្ធភាពគឺគ្មានអនាគតរយៈពេល3នាទីសូមអញ្ជើញសូមគោរពគណៈកម្មការគ្រប់រូបសូមគោរពឯកឧត្តមលោកជំទាវបងប្អូនប្រុសស្រីទាំងអស់ម្ដងទៀតនិងសូមអរគុណចំពោះបងប្អូនស្រីនិងសូមគោរពបងផងដែរដែលធ្វើដំណើរមកពីឆ្ងាយចូលរួមប្រគួតនៅក្នុងថ្ងៃនេះខ្ញុំសប្បាយចិត្តនឹងការចែករំលែកនៅអ្វីដែលខ្ញុំមានដើម្បីជាប្រយោជន៍ដល់ជាតិរបស់ខ្ញុំដើម្បីប្រទេសរបស់ខ្ញុំនិងដើម្បីយុវជនរបស់ខ្ញុំឲ្យមានភាពបដងអដំនៅក្នុងដំណើរជីវិតរបស់យើងម្នាក់ម្នាក់មែនទែនទៅប្រសិទ្ធភាពការងារដូចបងបានលើកឡើងហូរហែសពគ្រប់មកប៉ុន្តែខ្ញុំសូមបដិសេធធាតុពិតមែនទែនទៅក្នុងដំណើរជីវិតរបស់យើងម្នាក់ម្នាក់គ្មាននរណាម្នាក់កើតមកត្រូវគ្រប់រឿងឯងហើយក៏គ្មាននរណាម្នាក់កើតមកមិនខុសដែរសូម្បីពុទ្ធមុននឹងត្រាស់ដឹងព្រះអង្គខុស6ឆ្នាំតម្រុំព្រះអង្គបានត្រាស់ដឹង
ក៏លើកទៅមើលរឿងដំណើរជីវិតដតីដតីទៀតដូចជានៅក្នុងប្រទេសកម្ពុជារបស់យើងពេលខ្លះយើងគិតថាដឹកនាំទៅត្រូវព្រោះតែគិតថាដឹកនាំទាំងត្រូវហ្នឹងហើយបានអស់ជាង3លានណាបងអស់3លានជាងនៅស្រុកទេសរបស់យើងគូអាយអាសូមែនទេអញ្ចឹងអ្វីដែលខ្ញុំលើកឡើងនេះគឺជាសារមួយបញ្ជាក់និងបង្ហាញថាប្រសិទ្ធភាពនៃការងារវាមានច្រើនណាស់វាមិនមែនត្រង់តែចំណុចមួយដែលបងលើកឡើងថាប្រសិទ្ធភាពការងារទៅឲ្យមនុស្សមានអនាគតខ្ញុំសូមបដិសេធថាមិនមែនទេព្រោះប្រសិទ្ធភាពនៃការងារវាមានធៀបផ្សំច្រើនវាមានធៀបផ្សំច្រើនដើម្បីឲ្យការងាររបស់យើងមានប្រសិទ្ធភាពនិងដើម្បីមានអនាគតអ្នកខ្លះមានប្រសិទ្ធភាពការងារប៉ុន្តែមិនមានប្រសិទ្ធភាពនៅក្នុងគ្រួសារទេអ្នកខ្លះមានប្រសិទ្ធភាពនៅក្នុងការងារប៉ុន្តែពេលខ្លះគាត់មិនមានប្រសិទ្ធភាពនៅក្នុងការសិក្សារៀនសូត្រទេអ្នកខ្លះមានប្រសិទ្ធភាពនៅក្នុងការងារប៉ុន្តែពេលខ្លះគាត់មិនមានប្រសិទ្ធភាពនៅក្នុងការដឹកនាំកូនចៅរបស់គាត់ឲ្យមានអនាគតទេអញ្ចឹងដើម្បីឲ្យមានប្រសិទ្ធភាពនោះវាមានធៀបផ្សំច្រើនមិនមែនតែការងារមួយទេសូម្បីតែព្រះពុទ្ធព្រះអង្គសម្ដែងថាដើម្បីឲ្យមាននៅប្រសិទ្ធភាពនិងមានអនាគតរហូតដល់ព្រះអង្គត្រាស់ដឹងនោះព្រះអង្គមានរហូតដល់ទៅ8បើពោលដោយសង្ខេបគឺមានសិលសមាធិនិងបញ្ញាសិលសមាធិនិងបញ្ញានឹងឯងដែលនាំឲ្យព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងមិនត្រឹមតែប៉ុណ្្នឹងរហូតដល់ព្រះអង្គសម្ដែងអំពីត្រៃកោតជាធម៌ដ៏កំពូលនៅក្នុងលោកដើម្បីឲ្យដំណើរជីវិតរបស់ព្រះអង្គក៏ដូចជាសាវករបស់ព្រះអង្គទទួលបាននៅមរតកដល់ប្រសើរ3សច្ចៈខន្តីនិងកតញ្ញូនេះជាគុណជាតិដ៏អត់ដងអាដាមអរគុណច្រើនចា៎ចា៎សូមអរគុណជាបន្តឈានចូលដល់វគ្គសួរឆ្លើយវគ្គនេះអ្នកសួរមិនឲ្យលើស1នាទីហើយអ្នកឆ្លើយមិនឲ្យលើស3នាទីដូច្នេះសូមបេក្ខជនបដិសេធជាអ្នកផ្ដាំសំណួរមុនសូមអញ្ជើញខ្ញុំសូមសួរទៅបងមួយសំណួរបងថាអ្នកដែលធ្វើការងារគ្មានប្រសិទ្ធភាពគ្មានអនាគតពាក្យនេះជាពាក្យត្រឹមត្រូវដែរឬទេបងសូមអញ្ជើញបាទអរគុណច្រើនបងតាមពិតទៅខ្ញុំគិតថាខ្ញុំប្រហែលជាអាយុប្អូនបងច្រើនហើយសំណួរមួយនេះខ្ញុំអរគុណហើយយើងក៏លេខទៅមើលបាទសូមអនុញ្ញាតបដិសេធសំណួរនិងសូមរកសំណួរមួយថ្មីទៀតបាទអរគុណច្រើនលោកជំទាវសូមអនុមោទនាបដោបរិយាកាសបងថាការងារគ្មានប្រសិទ្ធភាពគ្មានអនាគតសូមបងលើកឧទាហរណ៍4 5រឿងមកដើម្បីឲ្យខ្ញុំបានជ្រាបច្បាស់អំពីរឿងរ៉ាវនៅក្នុងប្រធានបទដែលថាការងារគ្មានប្រសិទ្ធភាពនិងគ្មានអនាគតបងលើកឧទាហរណ៍4 5នាក់នៅណាក៏បានសូមអញ្ជើញអរគុណច្រើនបងខ្ញុំនៅតែនិយាយដោយភាពសាមញ្ញមួយដែលដើម្បីឲ្យយើងស្រួលយល់អ្នកគ្មានប្រសិទ្ធភាពការងារគឺគ្មានអនាគតខ្ញុំលើកជាឧទាហរណ៍មួយនៅក្នុងស្ថាប័នដ៏តូចមួយបុគ្គលិក accounting មួយជួនកាលគ្រាន់តែធ្វើឲ្យបិទបញ្ជីមួយឲ្យបិទបញ្ជីមួយតែចំណាយឯងប៉ុន្តែធៀបពិតទៅអាការងារហ្នឹងគាត់ធ្វើរាល់ថ្ងៃឯងក៏ប៉ុន្តែដោយសារតែគ្មានប្រសិទ្ធភាពហ្នឹងគាត់ធ្វើខុសហើយខុសទៀតអញ្ចឹងអាហ្នឹងឯងដែលធ្វើឲ្យបាត់បង់ការទុកចិត្តនិងជឿជាក់ពីមេរបស់គាត់អញ្ចឹងសួរថាតើគាត់មានឱកាសដើម្បីឡើងឋានៈទេតើគាត់មានឱកាសដើម្បីធ្វើជាថ្នាក់ដឹកនាំនៅក្នុង department របស់គាត់ទេប្រកបជាមានការលំបាកណាស់អញ្ចឹងអនាគតរបស់គាត់ប្រឈមជាមួយនឹងការបាត់បង់ជំនឿចិត្តពីមេរបស់គាត់ខ្ញុំអានេះជាលើកឧទាហរណ៍ទី1ខ្ញុំឧទាហរណ៍ទី2ថ្នាក់សម្រាប់ជា full picture យើងមើលជាថ្នាក់ដឹកនាំប្រទេសជាតិតែម្ដងអញ្ចឹងតើមានឋានៈដឹកនាំប្រទេសមួយណាដែលគ្មានប្រសិទ្ធភាពការងារទេបើសិនគាត់ខ្លាចជាអ្នកដឹកនាំប្រទេសជាតិមួយគ្មានប្រសិទ្ធភាពការងារតើអ្នកនៅខាងក្រៅរបស់គាត់ត្រូវដើរទៅតាមគាត់យ៉ាងដូចម្តេចតើគាត់ត្រូវអភិវឌ្ឍប្រទេសជាតិគាត់ដោយវិធីណាពីព្រោះដោយសារអញ្ចឹងហើយបានជាខ្ញុំអាចនិយាយបានថាអ្នកគ្មានប្រសិទ្ធភាពការងារគឺជាកត្តាដែលធ្វើឲ្យគ្មានអនាគតអញ្ចឹងអ្នកដឹកនាំដែលជោគជ័យនិងបុគ្គលជោគជ័យទាំងអស់សុទ្ធតែមានអនាគតដោយសារតែប្រសិទ្ធភាពការងារផងគាត់បាទអរគុណចា៎សូមអរគុណសូមបេក្ខជនគាំទ្រសួរមួយសំណួរទៅកាន់បេក្ខជនបដិសេធវិញមិនឲ្យលើសមួយនាទីសូមអញ្ជើញខ្ញុំសូមសួរលោកគ្រូថា
លោកគ្រូមិញជជែកពីបញ្ហាដែលថាតកតងជាមួយនឹងអ្នកគ្មានអនាគតមិនមែនប្រកាសថាមកពីគ្មានប្រសិទ្ធភាពការងារទេខ្ញុំសួរលោកគ្រូថាតើនៅលើពិភពលោកជើងនេះមានឋានៈដឹកនាំណាដែលអាចដឹកនាំប្រទេសជោគជ័យដែលមានប្រទេសនឹងមានអនាគតល្អដោយខ្វះប្រសិទ្ធភាពនៃការដឹកនាំរបស់គាត់ជួយលើកឧទាហរណ៍ថាមានអ្នកដឹកនាំមួយណាដែលគាត់អាចធ្វើបានបាទអរគុណច្រើនបងអរគុណច្រើនបងដែលបានសួរសំណួរនេះធៀបពិតមែនទែនយើងមើលចំណុចមួយអ្នកខ្លះមិនជោគជ័យកន្លែងហ្នឹងមិនប្រកាសថាទៅកន្លែងផ្សេងមិនជោគជ័យពីព្រោះដំណើរជីវិតរបស់យើងម្នាក់កាលណាដែលផ្លាស់ប្ដូរអាចកែប្រែនៅវាសនារបស់មនុស្សអាចកែប្រែនៅផលិតភាពការងាររបស់មនុស្សអាចកែប្រែនៅចរិតរបស់មនុស្សតាមរយៈអីតាមរយៈការសែបគប់ពពុទ្ធព្រះអង្គសម្ដែងអំពីធម៌ដែលនាំឲ្យចម្រើន4យ៉ាងដល់មនុស្សគ្រប់គ្នាទី1សពរិសោបសង្ឃសេវៈការសែបគប់ការសែបគប់នេះឯងគឺជាការផ្លាស់ប្ដូរជីវិតរបស់យើងឲ្យបានឧត្តុង្គឧត្តមឲ្យបានប្រសើរទី2អាចតាមរយៈការអានសិភៅមួយក្បាលណាដែលអាចជួយយើងឲ្យល្អឡើងឲ្យប្រសើរឡើងឲ្យបានស្គមស្កាងឡើងទី3តាមរយៈអីសាពរិសោប្រសង្ឃសេវៈហើយទី2ធម្មសវនៈការស្ដាប់ជាធម្មតានៅក្នុងដំណើរជីវិតរបស់យើងម្នាក់ក៏ដូចជានៅក្នុងអង្គភាពការស្ដាប់នេះសំខាន់ណាស់លោកគ្រូសំនៀងលើកឡើងហើយស្ដាប់គេឲ្យយល់ធ្វើឲ្យគេយល់វិញចុះបើយើងស្ដាប់គេមិនយល់ផងទៅធ្វើយ៉ាងម៉េចអញ្ចឹងការងារដូចគ្នាដើម្បីឲ្យមានប្រសិទ្ធភាពទៅបានដែលបងលើកឡើងពីការងារតែមួយហើយធ្វើឲ្យមនុស្សមានអនាគតខ្ញុំគិតថាវាទៅវាមិនរួចវាមិនអាចព្រោះវាទាមទារនៅធៀបផ្សំច្រើនធៀបផ្សំច្រើនហ្នឹងឯងដែលធ្វើឲ្យមានប្រសិទ្ធភាពដល់ពេលបងលើកតែមួយខ្ញុំគិតថាវាមិនអាចអញ្ចឹងនៅក្នុងដំណើរជីវិតទី3គឺយោនិសោមនសិការៈធ្វើទុកនៅក្នុងចិត្តយកមកត្រេះរិះនិងពិចារណាយើងកលេចមើលពិភពលោកនរណាដឹកនាំមកត្រូវភ្លាមបងគិតមើលនរណាដឹកនាំមកត្រូវភ្លាមយើងគិតប្រទេសផ្សេងផ្សេងយើងថាដឹកនាំមកល្អប៉ុន្តែទន្ទឹមនឹងការល្អតើកែប្រែមានប្រមាណដែលឃើញពាក្យខ្មែរយើងដែលឮពាក្យខ្មែរយើងនិយាយខុសត្រូវមិនត្រូវមុនទេបងសូមមើលពាក្យនឹងសាថ្មីខុសត្រូវអញ្ចឹងមានខុសហើយទើបយើងកែតម្រូវនៃអ្វីដែលយើងបានធ្វើខុសហ្នឹងឬក៏មិនទាន់ល្អប្រសើរហ្នឹងឲ្យវាប្រសើរឡើងឲ្យវាគុំកើងឡើងឲ្យបានខ្ពង់ខ្ពស់ឡើងដើម្បីអីដើម្បីប្រសិទ្ធភាពនៃការងារពីព្រោះនៅក្នុងលោកនេះគ្មាននរណាម្នាក់កើតមកត្រូវហើយក៏គ្មាននរណាម្នាក់ធ្វើគ្រប់រឿងឲ្យសុទ្ធតែត្រូវហើយក៏មិនអាចនរណាម្នាក់កសាងប្រទេសក្នុងមួយថ្ងៃឲ្យប្រទេសរីកចម្រើនទៅបានទេអញ្ចឹងត្រូវការអីត្រូវការពេលវេលាអញ្ចឹងពេលវេលាដើម្បីអីលោកគ្រូច័ន្ទសេរីគាត់និយាយថាដើម្បីបដោះបដាលមនុស្សម្នាក់ឲ្យមានប្រសិទ្ធភាពការងារទៅបានឬក៏មានអនាគតទៅបានវាត្រូវការអីទី1ត្រូវរើសមនុស្សទី2ត្រូវរកទី3ត្រូវរៀបចាអរគុណអរគុណច្រើនចាសូមបេក្ខជនបដិសេធសួរមួយសំណួរទៅកាន់បេក្ខជនស្របមិនអោយលើសមួយនាទីសូមអញ្ជើញខ្ញុំសួរទៅបងបន្តទៀតដែលបងលើកឡើងថាប្រសិទ្ធភាពការងារហ្នឹងធ្វើឲ្យមនុស្សមានអនាគតបងយកអីទៅវោះទើបដឹងថាមនុស្សនឹងមានអនាគតដោយសារតែប្រសិទ្ធភាពការងារសូមអញ្ជើញបងបាទអរគុណច្រើនខ្ញុំនៅនិយាយម្ដងទៀតថាដោយលោកគ្រូនិយាយមិញអញ្ចឹងលោកគ្រូមានប្រសាសន៍មិញថាវាមានកត្តាជាច្រើនដែលធ្វើឲ្យមនុស្សម្នាក់មានអនាគតមិនមែនចេញពីប្រសិទ្ធភាពទេសូម្បីតែព្រះពុទ្ធព្រះអង្គលោកហើយនឹងអ្នកខ្លះដឹកនាំទៅតើតខុសហើយបើឃើញត្រូវអញ្ចឹងយើងនិយាយត្រឡប់ចុះត្រឡប់ឡើងយើងមើលថាតើរឿងចុងក្រោយគឺអ្នកដឹកនាំឲ្យមនុស្សទាំងអស់នឹងចង់បានអីគឺចង់បានប្រសិទ្ធភាពសូម្បីតែអានសិភៅមិញដែលលោកគ្រូនិយាយថាអានសិភៅនឹងមានន័យថាបើយើងអានសិភៅនឹងយល់មានន័យថាយើងមានប្រសិទ្ធភាពនៅក្នុងការអានបើសិនជាយើងដឹកនាំស្ថាប័ននឹងជោគជ័យមានន័យថាយើងមានប្រសិទ្ធភាពអ្នកដឹកនាំនឹងមានប្រសិទ្ធភាពនៅក្នុងការដឹកនាំអញ្ចឹងបើសិនជាព្រះពុទ្ធព្រះអង្គលោកអាចនឹងខ្លាយទៅជាតួអង្គមួយដ៏អស្ចារ្យដែលធ្វើឲ្យមនុស្សដើរតាមអស្ចារ្យមែនទែនក្នុងចំណោមតួអង្គជាច្រើននៅក្នុងពិភពលោកហ្នឹងអញ្ចឹងលោកក៏ជាមនុស្សមានប្រសិទ្ធភាពដែរប៉ុន្តែមុនពេលមានប្រសិទ្ធភាព
គឺលោកត្រូវស្វែងរកប្រសិទ្ធភាពនឹងអញ្ចឹងលោកទៅត្រាស់ដឹងលោកអត់ធ្មត់លោកនៅក្នុងព្រៃទាំងអស់នោះដោយសារអីលោកត្រាស់ដឹងចេញពីប្រសិទ្ធភាពនៃការអត់ធ្មត់តស៊ូរបស់លោកអញ្ចឹងបានលោកមានប្រសិទ្ធភាពនិយាយដោយចំទៅគ្រប់បុគ្គលទាំងអស់និយាយពីប្រសិទ្ធភាពដែលធ្វើឲ្យពួកគាត់បានខ្លាយទៅមនុស្សអស្ចារ្យនៅចុងក្រោយអញ្ចឹងខ្ញុំនៅតែនិយាយថាមនុស្សដែលគ្មានប្រសិទ្ធភាពការងារគឺជាមនុស្សដែលគ្មានអនាគតអញ្ចឹងចង់មិនចង់ចុងក្រោយទៅមនុស្សត្រូវស្វែងរកប្រសិទ្ធភាពទើបមានអនាគតបាទអរគុណច្រើនចា៎សូមបេក្ខជនស្របសួរមួយសំណួរចុងក្រោយទៅកាន់បេក្ខជនបដិសេធសូមអញ្ជើញអឺខ្ញុំសួរលោកគ្រូមួយថាបើសិនជាលោកគ្រូនិយាយពីពុទ្ធព្រះអង្គចាស់ដោយសារតាលោកគ្រូគាត់ជជែកពីរឿងពុទ្ធព្រះអង្គច្រើនអញ្ចឹងសួរថាតើការដឹកនាំរបស់ពុទ្ធព្រះអង្គលោកនេះតើលោកមានប្រសិទ្ធភាពការងារទេនៅក្នុងចំណោមការបណ្ដោះបណ្ដាលទៅលើសាវករបស់ព្រះអង្គនេះតើគាត់ជាថ្នាក់ដឹកនាំលោកព្រះអង្គជាថ្នាក់ដឹកនាំដែលមានប្រសិទ្ធភាពទេបាទអរគុណច្រើនអរគុណច្រើនបងអរគុណច្រើនខ្ញុំសប្បាយចិត្តមែនទែនខ្ញុំអត់បានប្រាប់គាត់ថាខ្ញុំជាអ្នកបួសហើយប៉ុន្តែគាត់ដឹងយើងមើលពីធម៌វិន័យជំហានដំបូងព្រះអង្គអត់ទាន់បង្កើតវិន័យទេបងមានន័យថាព្រះអង្គអត់ទាន់បង្កើតច្បាប់ទេនៅពេលដែលសាវករបស់ព្រះអង្គខុសហើយយើងមើលដូចជាសុតិន្ទភិក្ខុ3ដកលេខ1ភិក្ខុអង្គហ្នឹងលោកមានប្រពន្ធហើយហើយបបតបទៅប្រពន្ធហ្នឹងអតីតប្រពន្ធហ្នឹងចេះតែមកលេងម្ដាយក្មេកហ្នឹងចេះតែប្រាប់លោកកូនអើយបន្តពួចមួយទៅលោកថាមិនអាចទេអាត្មាបួសហើយលោកកូនអើយបន្តទៀតទៅបន្តពួចមួយមកថាអត់ទេដល់ពេលអញ្ចឹងក្នុងគណៈពេលហ្នឹងឯងលោកតបទៀតថាខ្លាចប្រពន្ធដឹងទៅខ្ញុំគណៈអត់ប្រាប់ព្រះហេទីបំផុតបានមួយបានកូនមួយនេះជាការខ្វះចន្លោះមួយណាបងខ្វះចន្លោះមួយប្រសិទ្ធភាពដំបងមានន័យថាដើមទីដំបងគឺប្រពុតព្រះអង្គមិនទាន់បញ្ញត្តិវិន័យទេខុសពីយើងយើងបើនៅកន្លែងការងារយើងត្រូវតែមានប័ណ្ណបញ្ជាផ្ទៃក្នុងមិនអញ្ចឹងលោកគ្រូណាមិនច្បាប់ការងារមែនទេដោយឡែកនៅក្នុងនេះប្រពុតព្រះអង្គអត់ទាន់បញ្ញត្តិវិន័យទេភិក្ខុធ្វើខុសរឿងមួយរឿងទី2រឿងភិក្ខុលួចទ្រព្យគេលួចទ្រព្យគេតាមរយៈអីលោកទៅបដិបត្តិធัวអត់បានប្រយោជន៍អីហើយអត់មានអ្នកណាគេដាក់ចង្ហាន់ប្រគេនលោកអញ្ចឹងលោកមានវិធីសាស្ត្រមួយដើម្បីឲ្យគេជ្រះថ្លាជាមួយលោកធ្វើយ៉ាងម៉េចលោកថាលោកទៅអង្គុយធัวទៅបន្តទៅមានពួកនិរោពួកប្រែតអីមកប្រាប់លោកថាញាតិញោមរបស់លោកមកប្រាប់លោកហ្នឹងថាញាតិញោមរបស់បរិស័ទហ្នឹងកំពុងតែស្រីឃ្លានអត់អីហូបអញ្ចឹងលោកប្រើវិធីសាស្ត្រមួយគឺកុហកបោកប្រាស់គេយកមកឲ្យលោកអញ្ចឹងយ៉ាងម៉េចវិជោលក្ខណៈមួយថាលួចរបស់អ្នកដតីដោយអ្នកដតីគេមិនជ្រះថាពិតប្រកបដល់ពេលចំណុចមួយទៀតមនុស្សសាខិតការសម្លាប់មនុស្សអញ្ចឹងទោស4ដែលព្រះអង្គមិនទាន់បញ្ញត្តិសាវករបស់ព្រះអង្គធ្វើខុសរួចទៅហើយហើយចុះព្រះវិន័យបងគិតមើលព្រះវិន័យមានរហូតដល់ទៅ21000ធម្មខណ្ឌ21000ធម្មខណ្ឌមិនធម្មតាទេសំបីតែខ្ញុំចេះមិនអស់ប៉ុន្តែខ្ញុំចាំកពី3ដកមានរហូតដល់ទៅ13ក្បាលវិន័យរបស់ព្រះសង្ឃអញ្ចឹងត្រង់ចំណុចនេះ13ក្បាលនេះដែលខ្ញុំចង់បញ្ជាក់កន្លែងដោយច្រើនគឺព្រះអង្គមិនទាន់បញ្ញត្តិវិន័យទេសាវករបស់ព្រះអង្គធ្វើខុសលើកឡើងអញ្ចេះមិនមែនន័យថាគ្រប់ត្រឲ្យខុសទេខ្ញុំក៏ចង់ឲ្យត្រូវដែរប៉ុន្តែមុននឹងឈានទៅដល់ផ្លូវត្រូវវាចាប់ផ្ដើមពីការយល់ដឹងពូជាធម្មតាមនុស្សកាលណាដែលអត់បាត់ពិសោធន៍ប្រកបមានកំហុសកំហុសតែមានចំពោះអ្នកធ្វើអ្នកឆោអង្គុយមើលកុំចេះតែថាគូមានមេត្រីតាមក្តីមេត្តាទៅតាមធម៌អាដែលព្រះទូលមានចាអរគុណចាវគ្គសំណួរចម្លើយត្រូវបានបញ្ចប់ឈានចូលដល់វគ្គទី3គឺជាវគ្គសរុបខ្លឹមសារម្នាក់រយៈពេល3នាទីសូមអញ្ជើញបេក្ខជនស្របឡើងសរុបខ្លឹមសារគាំទ្រប្រធានបទអ្នកធ្វើការងារគ្មានប្រសិទ្ធភាពគឺគ្មានអនាគតរយៈពេល3នាទីសូមអញ្ជើញបាទអរគុណខ្ញុំនៅតែគាំទ្រអ្នកធ្វើការងារគ្មានប្រសិទ្ធភាពគឺជាអ្នកគ្មានអនាគតយើងមើលទស្សនវិជ្ជាជាក់ស្ដែងថាប្រទេសដូចជាជប៉ុនក្រោយសង្គ្រាមលោកលើកទី2អ្វីដែលជ
ជប៉ុនគិតធំបំផុតគឺនិយាយពីប្រសិទ្ធភាពនៃការងារគឺនិយាយពី Kaizen គេមានទីមួយគឺ Kaizen អញ្ចឹងគេធ្វើមិនរកគ្រាន់តែការងារមួយយើងព្យាយាមធ្វើយ៉ាងម៉េចដើម្បីឲ្យមានវិធីធ្វើកាន់តែមានប្រសិទ្ធភាពយើងមើលសិង្ហបុរីគឺជាប្រទេសមួយដ៏តូចហើយមានប្រជាជនតិចមែនទែនតើសិង្ហបុរីគេគិតពីអីគេនិយាយពីប្រសិទ្ធភាពការងារអញ្ចឹងលីគាន់យូគាត់និយាយពីការកសាងប្រសិទ្ធភាពការងារផងប្រជាជនរបស់សិង្ហបុរីទាំងមូលអញ្ចឹងយើងមើលតាមរយៈការបំពាក់នៅវិស័យសិក្សាទៅលើប្រជាជនសិង្ហបុរីទាំងមូលយើងមើលទៅលើប្រទេសចិនជាប្រទេសដែលក្រីក្រនៅពេលតែសម័យបច្ចេកពីរាជវង្សមកជាសម័យកុម្មុយនីសយើងមើលឃើញទាំងអស់នឹងព្យាយាមគ្រប់បែបយ៉ាងនិយាយពីដល់សម័យតេងជីពីងគឺនិយាយពីប្រសិទ្ធភាពការងារយើងធ្វើយ៉ាងម៉េចដើម្បីឲ្យមនុស្សនឹងមានប្រសិទ្ធភាពការងារយើងគាត់និយាយថាមិនខ្វល់ថាឆ្មានឹងខ្មៅឬក៏សអីឲ្យតែឆ្មានឹងចាប់កដលបានគឺមានន័យថាជាឆ្មាមួយដ៏ល្អហើយអញ្ចឹងកន្លែងនេះគឺចង់និយាយពីប្រសិទ្ធភាពការងារអញ្ចឹងគ្រប់រូបភាពទាំងអស់នេះគឺចង់និយាយថាសិតតាយើងសំដៅទៅលើប្រសិទ្ធភាពការងារយើងមើលប្រទេសរបស់យើងក្រោមការដឹកនាំរបស់សម្ដេចតេជោលោកនិយាយពីប្រសិទ្ធភាពការងារប្រសិទ្ធភាពការងារនៅលើអីនៅក្នុងការកែតម្រង់ថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិទៅលើយន្តការជាច្រើនហេតុអីបានយើងត្រូវកែតម្រង់ពីព្រោះយើងចង់បានប្រសិទ្ធភាពការងារចង់ឲ្យមន្ត្រីរបស់យើងទៅធ្វើការទាន់ពេលទាន់វេលាចង់ឲ្យមន្ត្រីរបស់យើងធ្វើការធ្វើម៉េចឲ្យកាន់តែលឿនសហជាងមុនឲ្យដូចជាមួយប្រទេសជិតខាងអញ្ចឹងលោកនិយាយគ្រប់រូបភាពធំទាំងអស់គឺលោកនិយាយពីប្រសិទ្ធភាពការងារនៃមន្ត្រីរបស់លោកលោកចង់ឲ្យមន្ត្រីទាំងអស់នោះមិនមែនជាមន្ត្រីគ្រប់ល្ពៅទេគឺជាមន្ត្រីមួយដែលប្រកបដោយប្រសិទ្ធភាពការងារអញ្ចឹងជារួមទៅយើងឃើញថានៅលើពិភពលោកយើងនេះអ្វីខ្ញុំជឿថាមិនមែនថាប្រសិទ្ធភាពការងារជាកត្តាមួយដែលធ្វើការផ្លាស់ប្ដូរទាំងស្រុងទេប៉ុន្តែភាគច្រើនបំផុតយើងយកសំឡេងភាគច្រើនអញ្ចឹងមានន័យថាគ្រប់ថ្នាក់ដឹកនាំគ្រប់ប្រទេសទាំងអស់នៅលើពិភពលោកអ្វីដែលគាត់ចង់ធ្វើការកែប្រែប្រទេសគាត់ឲ្យរីកចម្រើនអត់មានអ្វីក្រៅពីពង្រឹងប្រសិទ្ធភាពការងាររបស់ប្រជាជនរបស់គាត់បុគ្គលិករបស់គាត់មន្ត្រីរាជការរបស់គាត់នោះទេអញ្ចឹងប្រសិទ្ធភាពការងារគឺសំខាន់អញ្ចឹងខ្ញុំនៅតែនិយាយថាអ្នកដែលគ្មានប្រសិទ្ធភាពការងារគឺជាអ្នកដែលគ្មានអនាគតថ្នាក់ដឹកនាំមួយដែលគ្មានប្រសិទ្ធភាពការងារគឺជាថ្នាក់ដឹកនាំមួយដែលគ្មានអនាគតដឹកនាំប្រទេសនឹងដើម្បីឲ្យរីកចម្រើននោះទេអញ្ចឹងប្រសិទ្ធភាពការងារនៅតែជាពាក្យមួយដែលពិភពលោកត្រូវតែប្រើហើយត្រូវតែពង្រឹងដើម្បីភាពរីកចម្រើននិងរុងរឿងបាទអរគុណចាសសូមអញ្ជើញបេក្ខជនបដិសេធឡើងបដិសេធប្រធានបទរយៈពេល3នាទីសូមអញ្ជើញខ្ញុំសូមបដិសេធនៅប្រធានបទដែលយើងបានជជែកគ្នាមួយសន្ទុះមុននេះលោកគ្រូពីព្រោះមែនទែនទៅបុគ្គលដែលមានប្រសិទ្ធភាពការងារទៅមានអនាគតប៉ុន្តែបើយើងក៏លើកទៅមើលធៀបផ្សំដើម្បីឲ្យមានប្រសិទ្ធភាពនៃការងារវាមិនមែនតែខំធ្វើការងារតាមប្រយ៉ាងនឹងទេលោកគ្រូរដ្ឋាគាត់លើកញយអត្តចរិតមានរហូតដល់ទៅជាង 90% អញ្ចឹងអត្តចរិតនេះឯងបង្ហាញអំពីអនាគតរបស់មនុស្សម្នាក់ម្នាក់ពពុទ្ធព្រះអង្គសម្ដែងអំពីចរិតរបស់មនុស្សមានរហូតដល់ទៅ6យ៉ាងមាននៅក្នុងបីដកលេខ19បើចង់ដឹងទំព័រខ្ញុំប្រាប់ទៀតទី1រាគៈចរិតរាគៈចរិតហ្នឹងគឺសំដៅទៅលើភាពមានអ្នកការងារខ្លះត្រូវសម្រេចចិត្តដោយភាពមានអ្នកដែរវាមិនមែនស្ងប់ទៅសម្រេចចិត្តការងារតែម្នាក់ឯងបានទេវាត្រូវការជជែកជាក្រុមដែរដើម្បីការងាររបស់ខ្លួនទី2រាគៈចរិតស្រឡាញ់ពេញចិត្តបើអត់ស្រឡាញ់ពេញចិត្តផងធ្វើម៉េចឲ្យមានប្រសិទ្ធភាពការងារនឹងទៅបានអញ្ចឹងស្រឡាញ់ពេញចិត្តនឹងអ្វីដែលខ្លួនឯងកំពុងតែធ្វើហើយធ្វើនៅអ្វីដែលខ្លួនឯងកំពុងតែធ្វើនឹងឲ្យកាន់តែល្អឡើងឲ្យកាន់តែប្រសើរឡើងចំណុចមួយទៀតមោហចរិតការយល់ដឹងរបស់យើងពេលខ្លះมันប្រកាសថាសុទ្ធតែជាត្រូវឯការយល់ដឹងមាន2បងទី1មិច្ឆាទិដ្ឋិការយល់ឃើញខុសយើងតម្រាំមានថ្ងៃនេះយើងខុសច្រើនណា
នៅមានច្រើនទៀតដែលយើងត្រូវខុសនៅក្នុងពេលខាងមុខឬកំពុងតែខុសនៅពេលឥឡូវនេះដោយលើកឡើងថាខ្ញុំមកប្រគួតត្រូវតែឈ្នះបើចាញ់ឆ្នាំក្រោយឈប់មកចប់បាត់អញ្ចឹងអ្វីដែលយើងមកនោះគឺដើម្បីចែករំលែកនៅអ្វីដែលយើងមានបទពិសោធន៍ដែលយើងមានដើម្បីអីដើម្បីជាតិយើងសន្តិភាពមានហើយប៉ុន្តែក៏ត្រូវការមនុស្សមានចំណេះដឹងដែរបើសន្តិភាពមានមនុស្សអត់មានចំណេះដឹងគិតមិនដល់ពេលចំណុចមួយទៀតវាត្រឹមទៀមទាលើអីសទ្ធាចរិយមានជំនឿបើអត់មានជំនឿផងមានប្រសិទ្ធភាពការងារមកពីណាអញ្ចឹងជំនឿនេះគឺសំខាន់មែនតើដល់ពេលចំណុចមួយទៀតមានអីវិតកចរិយត្រេះរិះពិចារណាគេហៅថាក្រមវិភាសាដល់ពេលចំណុចមួយទៀតហេតុផលទាំងអស់នេះឯងដែលនាំឲ្យមានប្រសិទ្ធភាពការងារអរគុណចា៎គួរទី2បានបញ្ចប់សូមអរគុណសម្រាប់អ្នកទាំងពីរដែលបានចូលរួមក្នុងការបង្កើតតម្លោធ្វើការងារឲ្យមានប្រសិទ្ធភាពខ្ពស់សម្រាប់ជាតិយើងដូច្នេះសូមបាយជូនទាំងពីរមកកណ្ដាលហើយឲ្យគ្នានឹងចាប់ដៃគ្នាលើកឡើងចា៎ដើម្បីបង្ហាញពីនិមិត្តរូបនៃការប្រកួតប្រជែងគ្នាដើម្បីការរីកចម្រើននិងបង្កើតចំណងមិត្តភាពសម្រាប់ជាតិយើងដើម្បីទទួលបានកិត្តិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានសិភៅភាពជាអ្នកមានកម្ពូលសិភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ